ឆែកអបង
ុងពុតរងដាប់អោយអាម៉ាយឡោអោយបងអើយហេI'm not afraid to die.
ខ្ញុំសូមអើយអបួងសួងអើយព្រះគុណខ្ញុំអើយដល់អង្គទេវតាខ្ញុំសូមអើយអបួងសួងអើយព្រះគុណខ្ញុំអើយដល់អង្គអោទេវតាទាំងចោអកម្មទាំងអប្រាំបីសូមលោកហើយឲ្យយាងមកអើយព្រះគុណខ្ញុំមកជួយឲ្យអពរជ័យសូមលោកហើយឲ្យយាងមកអើយព្រះគុណខ្ញុំមកជួយឲ្យអពរសួស្តីសេរីសួស្តីជោគជ័យអោបណាតំអើយសេរីអោសួស្តីសេរីសួស្តីជោគជ័យអោបតំអូនណាណាប់ការត្រាញ៉ាបងអាយបង
អូនអ្នកមតាយ៉ា
ម៉ែគាត់ណើយអើយសងម៉ែគាត់អើយសងអើយវាក៏អត់ចូលដៃតែ
យអើយជ្រងអើយជ្រងអោមកចាស់ខ្ញុំម៉ាយជ្រងអើយជ្រងយាយលោកកាជ្រងអ្នកបនមកទីព្រះគុណអើយចូលជាយឡើងគាល់អើយហើយអើយអស់លោកមេបាព្រះគុណខ្ញុំម៉ាយលោកពិសារៀងរាល់ហើយលោកកាអើយចូលជាយឡើងគាល់ចូលជាយឡើងគាល់ទាល់អស់លោកមេបាហើយអើយខ្ញុំជាអ្នកភ្លេងម្ចាស់ខ្ញុំមកអើយសូមស្នើការលោកកាអើយសូមកាត់ខណ្ឌស្នាព្រះគុណអើយតើលោកកាត់តម្លៃប៉ុន្មានអើយហេអើយសូមឲ្យដំណឹងម្ចាស់ខ្ញុំមកអើយឲ្យដឹងដល់ទៀនណាលោកាអើយតើលោកកាត់តម្លៃប៉ុន្មានព្រះគុណអើយសូមឲ្យលោកលោកមានប្រសាសន៍អើយបងសំឡាញ់មកដោយតែស្ដាប់មេដា
បាន
ៃវងស្រីណាស្រស់ឡើយអោវដឹងអើយអោវមកស្រីវងស្រីណាស្រស់ឡើយអោវដឹងអើយអោណារៀបចំមកទុកខាងណាLove.
ជាងើយពេកណាស់អត់ដៃខ្ញុំមកតាំងលើជើងពីមាណៃអោណាជាងើយជេកណាស់អមយ៉ាងខ្ញុំមកអ្នកមហាអលោមានណាអ្នកយ៉ាងខ្ញុំមក
ស្រណោះខែកដឹកសង្សារបងអើយបងស្រណោះអោខែកដឹកបងស្រណោះខែកដឹកសង្សារបងអើយបងស្រណោះអោខែកដឹកយ៉ាងចាល់លាក់ចោលអោរអើយសង្សារอยากจะเอาเอาสงสารมองหลังจริงเอาน้องให้อ่อนาสิเขียนน้อยสิได้สงสารมองบองเอาสมเอาที่อายก็ไม่ยังอ่อนาสิเขียนน้อยเอาสิได้สงสารมองบองเอาสมเอาที่อายก็ไม่ลังจริงเอาดอมไรสงสารบองเอ้ยเดี๋ยวเล่นเอาบนกระทันลังจริงลังจริงเอาดอมไรสงสารบองเอ้ยเดี๋ยวเล่นเอาบนกระทันសង្សារមកបងអើយសំឡាញ់នឹងកន្ទុយក្បាត់បានអើយអត់ទៀងរៀងត្រកៀងផ្ទះសង្សារមកបងអើយសំឡាញ់នឹងកន្ទុយក្បាត់បានទៅលេងអមមុនកថាខណ្ឌសង្សារមកបងអើយពីអ្នកអោនៅបងទៅលេងអមមុនកថាសង្សារមកបងពីអ្នកអោនៅបងអោកពួនណៃជើងទីសង្សារមកបងសំណាក់នឹងធាក់កូនអើយអោកពួនណៃជើងទីសង្សារមកបងសំណាក់នឹងធាក់កូនជាមួយនឹងអូសង្សារមកបងអើយទៅលេងអបុនកថាណៃតាលេងតាលេងជាមួយនឹងអូសង្សារមកបងអើយទៅលេងអបុនកថាណៃតាSo
น้องไอ้ใจดึงเอี้ยบักนกอมน้องYeah, yeah, yeah.